có luôn này. Qua con nhau một cái nữa mình có đắp lên không ạ? Cái mẹ tay nhà cả lại tay nó.
ខ្ញុំមកបានថតមកដល់ផ្ទះទេដោយសារតែកាមេរ៉ារបស់ខ្ញុំវាអស់ថ្មដល់ពេលអញ្ចឹងខ្ញុំមកបានយកថ្មសកួរអញ្ចឹងមានតែថតបានត្រឹមតែប៉ុណ្្នឹងនេះជាវគ្គដែលពីអ្នកខ្ញុំត្រូវទៅវិញហើយអញ្ចឹងក៏មកនេះសួរសុខទុក្ខប៉ាម៉ាក់ដោយសារតែគាត់អត់សូវស្រួលខ្លួនអញ្ចឹងក៏នាំពីអ្នកប្តីប្រពន្ធខ្ញុំមកដើម្បីសួរសុខទុក្ខគាត់ហើយក៏ឡើងទៅផ្ទះវិញគេងតតែថ្ងៃ31បានពួកខ្ញុំចាប់ផ្ដើមមកគេងនៅតាខ្មៅមកធ្វើអីញ៉ាំជុំគ្នាបងប្អូនញ៉ាំអីជុំគ្នាអញ្ចឹងណាហើយជាមួយនឹងប៉ាណាណែគឺ count down នៅតាខ្មៅអញ្ចឹងក៏វីដេអូនេះអត់ឆ្លងទៅថ្ងៃ31ទេគឺត្រឹមតែថ្ងៃ30ទេថ្ងៃ31ខ្ញុំនឹងធ្វើវីដេអូដែលខ្ញុំចេញពីផ្ទះនៅតាខ្មៅព្រោះកន្លែងធ្វើការរបស់ខ្ញុំគឺនៅតាខ្មៅអញ្ចឹងខ្ញុំចេញពីតាខ្មៅខ្ញុំទៅយកគ្រួសារខ្ញុំចេញពីយកគ្រួសារខ្ញុំនៅបឹងកេងកងនៅកន្លែងលក់ហើយបានជិះទៅផ្ទះ